បាទប្រធានអ្នកជួលនេះគឺជាការនៃគណៈចរាចរម៉ូតូបុកជាមួយរថយន្តបាទដែលនៅតាមបណ្ដោយផ្លូវ242កែងនឹង292បាទកែងនឹងផ្លូវ143ដែលស្ថិតក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌចំការមរាជធានីភ្នំពេញដែលម៉ូតូបុកជាទ្វារថយន្តប្រិមិត្តបាទបាទនេះគឺកពិតផ្នែកខាងស្ដាំនៃរថយន្តបាទទូពងសុវត្ថិភាពទៀតប្រិមិត្តបាទនេះប្រិមិត្តឲ្យស្លាកលេខរថយន្តដែលពាក់ស្លាកលេខភ្នំពេញ PS 14 និង 44បាទភ្នំពេញ PS 14 និង 44អូយឡានសងបាទនេះប្រិមិត្តឲ្យម៉ូតូបាទនេះកន្លែងស្នាមបុកអបីមិញហ្នឹងដែលសមត្ថកិច្ចគូវាឲ្យបាទយកមកដាក់គៀនបាទរោងការខូចខាតបាទផ្នែកខាងមុខម៉ូតូវាអង្គពេញដំណឹងតែម្ដងតែម៉ូតូហ្នឹងគឺមកតាមបដោយផ្លូវ292ប្រិមិត្តឲ្យរថយន្តហ្នឹងគឺមកតាមបដោយផ្លូវលេខបាទ143លុះមកដល់ចំណុចកាត់ហេតុក៏បុករថយន្តយ៉ាងពេញរំហឹងបដាបរោះម្នាក់បាក់កដៃខាងឆ្វេងបាទធ្ងន់ត្រូវរថយន្តសមុយរបស់មន្ទីរពេទ្យហុកហាក់ដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបាទម៉ានីប្រិមិត្តម៉ូតូម៉ាកត្រីមសង C125 ពណ៌ខ្មៅស្រីឆ្នាំ2013បាទឡើងពវៀនចេញមកក្រៅហើយប្រិមិត្តពវៀនម៉ូតូហ៎បាទបាទឯកណៃម៉ូតូត្រីមសង់មកគ្រឿងបាទស្រីឆ្នាំ2013ដែលពាក់ស្លាកលេខភ្នំពេញ 1BO40.78 បាទបុកជាមួយនឹងរថយន្ត Camry Hybrid មកគ្រឿងបាទដែលពាក់ស្លាកលេខភ្នំពេញ PS 14 និង 44ប្រិមិត្តបាទដែលហេតុការណ៍នេះដែរគឺការឡើងតាមបណ្ដោយផ្លូវលេខ143កែងផ្លូវ292បាទដែលស្ថិតក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌចំការមនរាជធានីភ្នំពេញបាទបរិយាម្នាក់រងរបួសធ្ងន់ត្រូវបញ្ជូនទៅកម្មវិធីពេទ្យបាទម្ចាស់ឡានគឺនៅនឹងទេប្រិមិត្តដែលរងចាំអភិគីតំណាងខាងម៉ូតូហ្នឹងគឺតាមមកដល់ស្រ័យបើសិនជាអត់មានបាទខាងភិគីខាងម៉ូតូក៏អត់មានសាច់ញាតិទៅមកដល់ស្រ័យទេសមត្ថកិច្ចនឹងយករថទាំងរថយន្តនិងម៉ូតូយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌកាមូនដើម្បីរងចាំដោះស្រាយទៅតាមនីតិវិធីច្បាប់បាទដែលជាករណីរថយន្តម៉ាក Camry Hybrid ពណ៌សមួយគ្រឿងដែលពាក់ស្លាកលេខភ្នំពេញ PS 14 និង 44បើកតាមបដោយផ្លូវ143ត្រូវបានម៉ូតូមួយគ្រឿងបើកតាមបដោយផ្លូវ292បុកយ៉ាងពេញកំហឹងម្ដាយរងការខូចខាតផ្នែកកពិតផ្នែកខាងទ្វារខាងឆ្វេងនៃខាងស្ដាំនៃរថយន្តមកគឺផ្ទុះពងសុវត្ថិភាពទេប្រិមិត្តពងខ្លៃខ្លៃពងបាទអរគុណអរគុណច្រើនបងពិសិដ្ឋ GR បាទអរគុណច្រើនបងបាទដែរជាកណៃគូណាក់ចរាចរបាទរថយន្តបើកតាមបដោយផ្លូវលេខ143បាទលុះមកដល់ចំណុចកាត់ហេតុផ្លូវបាយជា4ម៉ូតូម៉ូតូគឺមកតាមបដោយផ្លូវលេខ292
លុះមកដល់ចំណុចកើតហេតុក៏បានបុកជាមួយនឹងរថយន្តយ៉ាងពេញទំហឹងម្ដាយបរមម្នាក់បាក់កដៃខាងឆ្វេងរងរបួសធ្ងន់ត្រូវបញ្ជូនទៅកម្មវិធី865ដើម្បីសម្រួលបន្ទាន់បាទហេតុការណ៍នេះផ្ទាល់គឺកាលឡានតាមបដោយផ្លូវលេខ143កែនឹងផ្លូវលេខ292ស្ថិតក្នុងសង្កាត់បឹងកងទី2ខណ្ឌចំការមូររាជធានីភ្នំពេញអរគុណព្រមិត្តដែលបានចូលរួមទស្សនាការផ្សាយផ្ទាល់រកផ្នែកអេសាព័ត៌មានផុសញូរកព័ត៌មានលំអិតបន្ថែមក្រុមការងារអាប់ដេតជូនមកតទៀតទៅលើ page ក៏ដូចជា website របស់ផុសញូវត្តមានរបស់ខ្ញុំបាទលីដែនដែលកំពុងស្ថិតនៅតាមបដោយផ្លូវ292កែនឹងផ្លូវ143បាទយើងសូមបិទបញ្ចប់ការរាយត្រឹមនឹងហើយយើងសូមអរគុណដល់ក្រុមហ៊ុនសហការផ្ដាច់មុខសហការឧបត្ថម្ភផ្ដាច់មុខដល់ Post New បាទគឺក្រុមហ៊ុន Speedpay Veloy Speedpay Veloy លឿនរហ័សទាន់ចិត្តទូទាំង25ខេត្តក្រុងអរគុណប្រិមិត្តយើងនឹងបិទបញ្ចប់ការរាយត្រឹមនឹងសូមអរគុណសូមជម្រាបលា